បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិតើបងប្អូនចង់បានស្បែកដែលសស្អាតភ្លាមនិងតាមបែបធម្មជាតិដែលប្រើរូបមន្តងាយៗមែនទេថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីលាយខាត់ស្បែកដ៏អស្ចារ្យមួយដែលអាចជួយឲ្យស្បែកសខ្ចីម៉ត់ថ្លាភ្លឺរលោងមានប្រសិទ្ធភាព 100% ប្រាបានទាំងបុរសនិងនារីត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញគ្រឿងផ្សំដំបូងដែលបងប្អូននឹងត្រូវការគឺជែលប្រទាលកន្ទុយក្រពើឥឡូវនេះសូមកាត់ស្លឹកប្រទាលកន្ទុយក្រពើហើយចិតសម្បកចេញនិងជាយកចាលប្រទាលកន្ទុយក្រពើហើយយើងត្រូវការចាលប្រទាលកន្ទុយក្រពើប្រហែល1ស្លាបព្រាបាយចាលប្រទាលកន្ទុយក្រពើនឹងជួយផ្ដល់សំណើមនិងជួយធ្វើឲ្យស្បែកទន់គ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការគឺឡេលាបខ្លួនហើយយើងត្រូវការឡេលាបខ្លួនចំនួន2ស្លាបព្រាបាយឡេលាបខ្លួននឹងជួយធ្វើឲ្យស្បែករបស់បងប្អូនរលោងនិងកាន់តែសស្អាតបន្ទាប់មកយើងត្រូវការថ្នាំដុសធ្មេញចំនួនកន្លះស្លាបព្រាបាយថ្នាំដុសធ្មេញនឹងជួយឲ្យស្បែករបស់បងប្អូនកាន់តែសភ្លឺថ្លាចុងក្រោយដាក់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អបងប្អូននឹងទទួលបានស្បែកដែលសខ្ចីម៉ត់រលោងប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំឡែកខាត់ស្បែករបស់យើងគឺបានរួចរាល់ហើយសូមលាបឡេនេះថ្នមនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតសូមទុកចោលនៅលើស្បែករយៈពេល15ទៅ20នាទីលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេឬក្រែមផ្ដល់សំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរប្រើរូបមន្តនេះ4ទៅ5ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅរលោងនិងសជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ